បាទដើម្បីវាយយូលីង1លីង2ព្រះតាជ្រះបាទ3000ដុល្លាររត់មកហើយប្រព្រឹត្តប្រគួតព្រះតាជ្រះបាទ3000ដុល្លាររត់មកហើយខ្សែក្រវ៉ាត់វាក់ពាក់កណ្ដាលផ្ដាច់ព្រាត់របស់ក្រុមហ៊ុនគូបូតាទឹកទី1 3000ដុល្លារបើយើងគិតហាងឆេង40បច្ចុប្បន្នណាបាទ34ដង12 2ដង10លានអពៅបាទអូរួចចូលឆ្នាំមួយខែសល់លុយប្រមាណធ្វើទងមន់ធ្វើទងជូកទៀតណាមែនទេបាទបាទអេប្រហែលយើងមានកំណត់អញ្ចឹងណាយើងហើយបានលុយមកយើងចេះតែទុកចេះដាក់អញ្ចឹងទៅសុំកាក់សុំតែអញ្ចឹងណាបាទបាទបើអ្នកបណ្ដាលដូចគ្នាឥឡូវនេះវាពាក់កណ្ដាលប្រៃប្រត់នៅក្នុងរដូវកាលថ្មីរបស់គូបូតាឡុងឈិនបាទឡុងឈិនហើយជាមួយនឹងខុំពីឈិតណាครับណាប្រាឡុងឈិនគេថាមិនញញើតខុំពីឈិតទេបើដាក់ខុំពីឈិតគេថាអត់ញញើតទៅវិញដោយសារតែគេធ្លាប់ចាញ់ទៅហើយចាញ់ហើយធ្លាប់ចាញ់ហើយចាញ់ដោយសន្លប់ទៅទៀតអញ្ចឹងដូចជាអត់មានព្រឺអត់ទេព្រឺទេបាទប៉ះនេះបាទដឹងតែវាយហើយតែវាយឈ្នះ3000ដុល្លារនៅក្នុងដៃរួចជាស្រេចបាទណាឡុងចិនចលោដើរចូលមួយជើងដាំឡុងចិនបាទអានេះគេហៅថាវគ្គខ្វាយលេខ1និងលេខ2ខ្មែរថៃបាទវគ្គនេះល្អមែនទែនខ្មែរប៉ះថៃហើយខ្មែរប៉ះឡានដូចអ្វីដែលបងប្អូនចង់ដឹងមែនទែនបើតែចង់បានអាផ្លាច់ព្រាត់ដែលថាខ្មែរបោះទេណាបាទបាទតាមត្រូវដែរណាបាទអញ្ចឹងទៅល្អបាទបាទនឹងទៀតអែមហួរបាទបាទអែមហួរបាទយើងអញ្ចឹងមិនចង់ឲ្យខ្មែរយើងមិនបើកប៉ះខ្មែរទេវាសំខាន់បច្ចេកទេសនិងសមត្ថភាពទេមែនទេសមត្ថភាពបាទអីលងចិត្តតាត់ស្ដាំខំពិចិត្តគេហៅថាប្រយ័ត្នប្រយែងតិចហើយមកពីពីបរិរាមជីតំរៃមកណាមកជីតំរៃមកដល់ព្រំដែនមិនជីតាស៊ីនោះមួយដៃស្ដាំរបស់អ្នកបរិរាមខំពិចិត្តនេះមិនរត់ណាឲ្យវាយនេះវាយឲ្យឆ្នាំបាទសប្ដាហ៍ក្រោយអត់បានវាយទេគេបិទសំវិញប្រកួតអើយសប្ដាហ៍បាទគេចូលឆ្នាំអូអ្នកអត្ថាធិប្បាយគេថាទៅណាទៅទៅមកដល់នឹងថាដឹងតែដាច់អស់យើងអូយត់ទូជួយជួយអាយូហូយបាទវាយអីក៏វាយយ៉ាងនេះបាទឡុងចិនប្រយ័ត្នជើងស្ដាប់បោះមកមួយទៀតបើថាមិនត្រូវទេណា3000ដុល្លាររត់មុខបានទៅលើអ្នកឈ្នះចាំមើលមើលបាទកាកាសុខធីក៏កំពុងតែភ័យអភ័យអដូចគ្នាបាទមួយកែងស្ដាំឡុងចិនមើលមិនឃើញបាទចាប់អោបអូជង្គង់អញ្ញាកណ្ដាលបបែកមួយសិនបាទទឹកទី1ឡមើលប៉ុណ្្នឹងទៅហើយចុះទឹកទី2ទី3ទៀតវាយ៉ាងម៉េចទៅវិញមួយដៃឆ្វេងកុំពិចិត្តបាទលងចិនតាមប្រមាញ់កែងបើតែឈ្នះដោយសន្លប់ក៏បានឈ្នះដោយបន្ទុកក៏ឈ្នះដែរបាទក៏ឈ្នះដែរពីព្រោះថាមិនត្រូវការបន្ទុកទេបាទត្រូវការតែឈ្នះដើម្បីក្រងយក3000ដុល្លារដាក់កប៉ៅសិនបាទបាទបបាយសិនបបាយសិនហើយចូលទៀតវិញចលោសិនបារ៉ាឡុងចិនគឺថាបីប្រកួតគេបដួលគូប្រកួតសន្លប់បីប្រកួតទៅហើយបាទបាទលោកក្រោយនេះខ្លាំងឡុងចិននេះបាទហើយរុលមួយសិនមកចូលបួតកែងចាប់ទឹកចាប់ទឹកចាប់ទឹកទី1នេះឲ្យទឹកចេញក្រៅគូប្រកួតវគ្គពាក់កណ្ដាលផ្នែកព្រាត់របស់ក្រុមហ៊ុនគូបូតាកម្ពុជាជាមួយនឹងថៃទឹកទី2 Round 2បាទទឹកទី2 Round 2នាំមកជូនដោយគូបូតាធ្វើការងារកសិកម្មប្រសើរឡើងអាញាកដាកាត់ត្រីកលុកមេរតនាបាទពីរនាក់នេះជួបគ្នាជុំចុងក្រោយបាទលទ្ធផលគឺឡុងចិនបដួរគុំបញ្ជិតសន្លប់ទឹកទី5បាទទីបំផុតមកជួបគ្នាសាជាថ្មីម្ដងទៀតនៅវគ្គពាក់កដាផ្ដាច់ព្រាត់នេះយើងត្រូវប្រកួតថ្វែងបាទឡុងចិនលេខ1ពូលប៉ះជាមួយនឹងគុំបញ្ជិតលេខ2ពូល2បាទអ
ើយលេខ1ពូល2បាទគឺធនុពេជ្របាទគេជួបជាមួយនឹងសុកធីហៅកាកាបាទហើយទស្សនាការប្រកួតម្ដងបាទសូមផ្ញើរូបភាពនៅជួចចិត្តនេះហើយជូនដល់សម្លាញ់បាទអ្នកច័ន្ទលីចាក់ក្រាស់ឡានកេរ4ទស្សនាកសានតដែរនៅយុគថ្ងៃសុកនេះបាទពេញចិត្តណាស់បដាល់បាយយន់បាទបាទទឹកទី2លោកឆ្វេងរបស់ឡុងចិនឡុងចិនក៏ប្រយ័ត្នគុំមិនចិត្តក៏ប្រយ័ត្នព្រោះជួបគ្នាម្ដងហើយតែបច្ចៈជូនពុកម៉ែបងប្អូនឲ្យដឹងថាថៃនេះលប់ចិត្តលប់របស់ឡុងចិនបាទអញ្ចឹងគេប្រយ័ត្នប៉ុន្តែបាទប្រហែលមិនបានទេព្រោះអ្នកដែលឈ្នះគឺមានទឹកប្រាក់ $3,000 ដុល្លារនឹងដៃហើយបាទអញ្ចឹងត្រូវការដូចគ្នាហើយត្រូវការតម្លៃត្រូវការលេខ1បាទ6,000បាទ40បាត់ពៀននេះរឿងអីមិនចង់បានបាទត្រូវតែប្រឹងដូចគ្នាមិនថាកម្ពុជាមិនថាថៃទេតែប្រហែលគឺសន្លប់គ្រប់ពេលបាទយ៉ាប់កាច់បងចិនខំបិចិត្តនេះគេក៏ចូលឆ្នាំគេដែរតែគេក៏សង្គ្រាមនៅបុរីរាមគេដែរគេចូលឆ្នាំដូចយើងដែរអូក្តាប់ដៃស្ដាំរបស់គុំពេលចិត្តបាទមកលើកនេះមកលៀបសក់ពណ៌ក្រហមទេបាទអាលេងស្ទាយមុនចូលឆ្នាំបាទយើងចូលឆ្នាំគេក៏ចូលឆ្នាំដែរតោះឆ្វេងណាបងឡុងចិនកែងបត់ដូចគ្នាអូយអ្នកស្នេហ៍កជនស្រែកអូពេញចិត្តមែនតែនបាទអរឿងអីមិនពេញចិត្តបើវ៉ៃបាទលោកឆ្វេងរងជនខាវស្ដាំរបស់កុំយុទ្ធកែងមុខរបស់ឡុងជនបច្ចៈក្រហមកម្ពុជាខៀវថៃបាទបូរេរ៉ាំបាទខៀវនេះអាទឹកទី2លោកឆ្វេងរបស់កុំយុទ្ធចូលក្រោមបាល់ដល់ឆ្វេងស្ដាំឡោណាកែងមុខឡុងជនកែងឡុងជនអត់បញ្ហាទេតាត់ក្រោមរបស់ឡុងចិនអូបាហូក៏ក្រាក់ហើយមែនទេតាត់ក្រោមឡុងតាត់ក្រោមឡុងចិនអាលើមុនស៊ីខាងក្រោមហ្នឹងឯងអាលើនេះចង់ស៊ីក្រោមទៀតមើលអត់ដៃស្ដាំតាត់ស្ដាំតាត់ស្ដាំតាត់ស្ដាំមួយទៀតបាបំបាយទទួលឬក៏យ៉ាងម៉េចអើបងមកហើយទឹកទី2ហ្នឹងមិនឡុងចិននេះចុកគងឆ្វេងរបស់កុំពេលចិត្តអាអូយកាច់ផ្ដួលអាយ៉ាយ៉ាយ៉ាអាមិនហើយបាទមកចកគងនេះបាទហើយគូបាទលើកទី2បាទមើលមើល5បាទក្រុមរួយបាទរួយបាទទេបាទ7បាទអត់អីទេក្រុមរួយតើបាទអត់បញ្ហាទេបាទបាទក្រុមរួយតើមិនអីទេបាទអត់អីទេយ៉ាកណាប្រាប់ថាមិនមានបញ្ហាណាកាអត់បញ្ហាទេរិកសៃវោះលៀនខ្ញុំនេះរូបភាពយឺតយឺតបាវិញមើលបាទបណ្ដាយ៉ាងណាក៏មិនវិនិច្ឆ័យទេមែនទេអត់អីបាទនាំមកជូនលោកអ្នកដល់គ្រឿងយន្តកសិកម្មគូបតាម៉ាស៊ីនមសុតគូបតាសិទ្ធិសេរីខ្លាំងពេញកម្លាំងកម្ពុជាជាមួយនឹងថៃទឹកទី3អារ៉ាន់ទ្រីទឹកទី3រ៉ាន់ទ្រីកុំពីឆាត់រីកាបង្កក្រហមឡុងឈិនបាទទឹកប្រាក់$3,000ដុល្លារនឹងរត់ទៅលើក្រហមឬក៏ខៀវតែយ៉ាងណាកុំឲ្យរំលោភលក្ខខណ្ឌទីកាអីសោះហ่าបាទគេថាកីឡាវគ្គនេះអាចប្រើល្បិចដែរណាកីឡាវគ្គនេះអាចប្រើល្បិចដែរបាទអាកាសតែមួយលើទៅល្បិចបណ្ដោយប្រាធិល្បិចនេះងាប់ហើយងាប់ហើយណារៀតជួយស្ដាប់កណ្ដាប់ដែរអោមជង្គង់ខំពីចិត្តគ្រាអីកាច់ជើងមួយសិនបាទបន្តទៀតអត់ដល់ទឹកទី3បាទក
ក៏ក្រៅហើយបើសិនក៏ក្ដៅបាទសូមបញ្ញារូបភាពនេះជូនទៅបងប្រុសបាទហងវិចិត្រផងដែរបាទចាក់អឺដំណាក់តម្រៃនៅករីរុំបាទទស្សនាកំសាន្តផងដែរនៅយប់ថ្ងៃសប្ចុងសប្ដាហ៍នេះបាទពេញចិត្តណាស់បដាល់បាទយកអំឡែមឡងដែរបងប្រុសបាទជាមួយនឹងបងស្រីបាទជាឆ្វេងរបស់លងចិនឆ្វេងស្ដាំកែងបត់របស់កុំពេលចិត្តបាទជួយកុំឆ្វេងជួយកុំឆ្វេងទៀតលងចិនសម្រាប់ជួយកុំឆ្វេងដូចគ្នាចាប់កាច់ចាំមើលជួយកុំណាលោជាងកាណាបាទជួយកុំឆ្វេងលងចិនកែងបត់មួយទៀតអូយល្អមែនល្អដូចកាបាទចិត្តចូលឆ្នាំហើយបាទធ្វើមិនយកកៃផ្ដាច់ព្រាត់ឲ្យបានសម្រាប់លងចិនឯកុំបិចិននេះក៏ដូចគ្នាដែរតាំងចិត្តដូចគ្នាបើតែមិនដឹងថាបានប្រហែលទឹកទេឥឡូវទឹកទី3ហើយទាត់ក្រោមលងចិនធ្លាប់ស៊ីជើងក្រោមចង់ស៊ីកន្លែងដដែលចាំមើលបានសម្រាប់អត់ទេលងចិនទាត់ស្ដាំរបស់កុំបិចិនបាទកែងឆ្វេងលងចិនជឹកគង់អើយកុំបិចិនជឹកគង់បានមុនចាប់កាច់លោកអញ្ញាកណ្ដាលមិនរត់ណាកំពុងដែរមើលជឹកគង់ស្ដាំរបស់លងចិនពីក្រោយជឹកគង់ស្ដាំសងចាប់បបៃដែរបាទឃើញថាបន្តការប្រកួតទៀតឡុងចិនលុកទៅជួយស្ដាំសងរបស់កុំបិចិតជឹកគង់ស្ដាំបន្តជើងជឹកគង់ស្ដាំមកឡុងចិនជឹកគង់ឆ្វេងកែងបត់ឡុងចិនជឹកគង់ស្ដាំជឹកគង់ឆ្វេងបន្តឲ្យកុំបិចិតអាលើកមុនហូបទឹកទី5ឡុងចិនហូបកុំបិចិតចាំមើលលើកនេះហូបទឹកទី5ឬក៏ទឹកទី4ឬក៏ទឹកទី3ទេគាត់ក្រោមឡុងចិនកែងឆ្វេងតោះជឹកគង់ឡុងចិនបកគួរបន្តទៀតពេលនេះសុកធីកាកាជាមួយនឹងធនុពេទ្យកំពុងតែទស្សនាការប្រកួតរបស់អ្នកទាំងពីរដែរបាទចាំអត់ចាំមើលអ្នកណាជ្រះគោះជឹកគង់របស់ឡុងចិនគោះដូចគ្នាកាច់ឡុងចិនមិនព្រមលែងទេជឹកគង់ស្ដាំឡុងចិនកន្លែងណាក៏សាច់ដែរជឹកគង់ឆ្វេងចាប់ទឹកទី3ចូលដល់ទឹកបន្តសម្រាប់ការប្រកួតគូអន្តរជាតិខ្សែក្រវ៉ាត់វគ្គពាក់កណ្ដាលផ្ដាច់ព្រាត់របស់ក្រុមហ៊ុនគូបូតាទឹកទី4 Round 4 Round 4យកទី4នេះครับទឹកទី4បាទទឹកមរណៈបានចប់ទៅហើយឥឡូវចូលដល់ទឹកកេហារាលើពីមរណៈទៅទៀតបាទនេះទឹកមច្ចរាជប្រជាថារើណាចូលបាទចាំមើលកុំពីចិត្តឬក៏ឡុងចិនក្រងយក3000ដុល្លាររបស់គូបូតាដាក់កប៉ៅទុកសិនបាទបដអសនសិនមកជើងរបស់ឡុងចិនក្តាប់ដែរកុំពីចិត្តទាត់ជើងជួយកុំពីចិត្តគូថាដឹងខ្លួនហើយតែម្ដងអើយបាទទៅតែម្ដងអើយគួយស្ដាប់អើយតើវ៉ៃជួយរបស់កុំពីចិត្តឡមលេបាទទៅតែម្ដងអើយបាទកុំពីចិត្តក្ដួលហើយឡុងចិនស្លាប់អាចមានរកាហើយបាទបាទបានឡុងចិនធ្វើមិនក្តៅក៏មកប្លន់ស្នៀតជង្គង់ដូចគ្នាគោលកាយដូចគ្នាដូរដូចគ្នាអូហូយបាទល្អដូចល្អបាទអបបាទល្អអបតែគ្រៀកកាយទៅជាមួយអាញាក្តាប្របាយសិនអាល្អទៅល្អទៅហើយប្រណាំទ្រាំចាញ់3000ដុល្លារស៊ឺស៊ឺមែនទេបាទការបារាចាញ់បានតែ1000ដុល្លារនិង500ដុល្លារ1000ដុល្លារមិនប្រកបទៀតមែនទេបាទបាទមិនប្រកបតែ1000ទៀតចាញ់យើងបារាមួយជើងមួយជើងទៅហើយបានតែកាយគឺជឿបានទេនឹងបានអត់មើលទៅបាទបានដល់ទេបាទ
ៅមិនរួយទេរួយទេងើបបានីរួយបានីអើយបើជាអ្នកតស៊ូមែនអាមែនអ្នកបូរីរ៉ាំបាទអ្នកបូរីរ៉ាំតាមទៅផ្សារមែនអានេះមិនដល់បាយតាចាប់តកអរេតាជុលកាអាមិនត្រូវតែជើងចូលវិញបានទៀតអីយុយតែហើយអត់ឯងើបបានទៀតអត់ឯងបើដល់នេះអត់រាប់ទេប្រាក់ដួលតាមបច្ចេកទេសអេអ្នកជើងដល់កណ្ដាលមុខដែរលងចិនតាប្រហែលយ៉ាប់ដែរបៃពួរក្រហមមីឡាក៏ដាប់ដែរអ្នកបូរីរ៉ាំបាទជគុងជគុងកក្រមគោះកាច់គ្នាអូយយអាកាច់ដួលអាដាក់ជួររបស់លងចិនលងចិនបងដួលហើយតែជើងស្ដាប់ពីរជើងស្ដាប់អូយបងមិនចិត្តថាមិនអីបើទៅវាយបាននេះខ្លាំងមែនទែនខ្លាំងមែនទែននេះគេហៅថាខ្លាំងតាមទៅលុយបាទបាទ3000ដុល្លារលេខសាយ3000ណាបាទបាទដាក់ចូលតែម៉ាស៊ីនមិនសុខគូបថាសិនទី1 2មកអេមកបាទអេអូយហើយទៀតអត់បញ្ហាលោកចាញ់ទួលខ្លួនឯងបាទតាមស្នាមបัวលើគេដឹងថាថយធ្វើម៉េចសំកម្លាំងពូនយើងនេះបាទគេសំកម្លាំងតែត្រូវមកដៃចាប់មកគេដែរហ៎បាទលងចិនតាប្រហែលមួយដៃស្ដាប់មកឃើញមួយដៃស្ដាប់មកឃើញពីរស្ដាប់មកទៅហ៎អឺលងចិនចាប់ដាក់កែងមួយជើងមួយជើងអឺអត់សោះអើយទៅម្ដងទៀតហើយលើកនេះមកដល់រួយរួយទេខំពេលចិត្តបាទបងតែរួយអត់មកតែមកសម្រាប់ថ្ងៃនេះ7 7អូយអេអេទៀតខំពេលចិត្តអូរួយទៀតហើយបន្តទៀតចាប់ទឹកទី4ចាប់ទឹកទី4គេថាពួកហ្វេងទីកងសក់ស្រកាមិនអញ្ចឹងហ៎ប្រែអ្នកបណ្ដាលអាចសក់ស្រកាដែរណាប្រែដូចលងសំណាងកាសិនមុនចាំហ៎លងសំណាងវាយគេឡើងចង់ទួសាច់បាទផ្លត់ស្នៀតមកជើងកញ្ចឹងកមិនផ្លត់ស្នៀតនេះគេគាត់ត្រូវបងបាទហ្នឹងហើយផ្លត់ស្នៀតតោះទស្សនាការប្រកួតទៀតទឹកទី5ទឹកប្រាច់ប្រាត់ហើយបាទជួបគ្នាវាមើលជុំត្រឡប់បោះឡុងចិនទៅទី5ហ្នឹងឥឡូវចាំមើលនេះអច្រំដែរទេបាទអូរាប់3ដងហើយសម្រាប់គុំពេជិតបាទទឹកបដាច់ប្រត់អឡូវអត់ដូចជាអត់សម្រុកទេចាំមើលមើលបាទរឿងក៏ឡុងសំណាងគេដឹងអូយទាត់ក្រោមបាទគុំពេជិតបាទសម្រុកតែខាងលើក្តាប់ដៃបោះទៅ2មេដៃតែឡុងសំណាងគេជាយាមអាកែងអូសង្ស័យកែងទៅហើយកែងអឡោះចង់ចិនកែងសោមទៅមកអូយល្អម្លេះគុំមិនចិត្តនេះអាអូយ៉ាងណាយ៉ាងណាលវណ្រាអាតែប្រហែលអត់បានទេឡុងចិនចូលទៅវាយឆ្វេងទាត់ក្រោមបាទអូយក្តាប់ដៃស្នាមរបស់គុំមិនចិត្តចូលក្តាមមុខរបស់ឡុងចិនល្អមែនទែនបាទឡុងចិនបាទបញ្ហាទេចូលមកទាត់ក្រោមកែងឆ្វេងកែងឆ្វេងគុំវិចិត្រកែងអាយប៉ាមិនអីប៉ាំងកែងរបស់គុំវិចិត្រកែងសងបាទអូយល្អដូចគ្នាបាទទស្សនិកជនបាទអ្នកអត្ថានេះបាយនេះចង់ហើបកគូដែរបាទរឡពេកណាអាបបោនេះបបោអាសនានៅតាមគេឋានបរបាយឈាមលងចិនដល់ហើយលងចិនបាយបាត់ហើយតាមអីដែរបាយអត់ធ្លាប់អញ្ញាជួយបងប្អូនសមាធិទៀតអាចស្លាប់ដែរណាអញ្ញាជួយបងប្អូនសេស្លាទូទាំងប្រទេសបាទ
គឺទស្សនាកំសាន្តមកដែរមកនេះកំពុងអគុយមើលហើយណាយកមាត់ណាជួយចិត្តនឹងឲ្យមិនមើលបដល់បាយយន់បាទសត្វគូឡឡកដាប់ដៃស្ដាំរបស់គុំវាចិត្តឡងចិនថយអត់ត្រូវទេអត់ត្រូវចូលមកវិញចូលទាត់ក្រៅមួយទៀតមកចន្ទុលរបស់គុំវាចិត្តនេះបាទដាក់ដៃទៅខាងក្នុងនេះឯងបាទចូលប្រមាណហើយនៅតែងើបមកវិញបានសើមែនតើចូលឆ្វេងម្ដាយរបស់ឡងចិនចូលទៅទៀតចាំមើលថយសិនគោះដៃមួយបាទគេក៏ល្អយើងក៏ល្អកែងបត់ឡងចិនចាប់ជើងអូយវាយម្ដាយឡងចិនបាទយ៉ាកដាដាកុំបាយក្រោយគួរដៃគ្នាមួយទៀតចិត្តចប់ទឹកទី5ហើយឡងចិនដាចូលចូលកុំបើជាតិវាយឆ្នាំឆ្វេងទាត់ក្រោមឡងចិនទាត់ក្រោមទាត់ក្រោមហើយចន្ទុលចន្ទុលរបស់គុំវិជិតនេះល្អណាស់បាទចន្ទុលធ្វើពីអីថាដើម្បីបានជាខ្ញុំទាត់ឲ្យមិនព្រមបាក់អញ្ចឹងបាទចប់ទឹកទី5ហើយទី5ទៅបានបញ្ចប់បានមកជើងចុងក្រោយទៀតប៉ុន្តែគួរកដងហើយតាសាគុំភីចិត្តគេល្អមកតាសាកលាករថៃរូបនេះហើយយកនៅរត់ល្អទៅទៀតបាទលោកក្រោយបាទប្រប៊ីងទៅគេងាយដែរប្រខៀវក៏ល្អក្ហមក៏ល្អអញ្ញាកដាក៏ល្អអ្នកឲ្យបន្ទូក៏ល្អប្រទស្សនិកជនល្អបំផុតគឺគេវាយត្រូវហោបងប្អូនតែដៃមួយអបសាទៅម្ដងទៀតបាទអបសាបាទចាំមើលប្រកាសលទ្ធផលបាទយើងចាំលទ្ធផលទាំងអស់គ្នាដែលក្ហមឬក៏ខៀវសម្រាប់ការកាត់ក្តីនៅលើសង្វៀនរបស់យើងទស្សនិកជនបាទយើងមិនទាន់អាចវិនិច្ឆ័យបរិយាឯកច្ឆានយ៉ាងណាទេបាទទុកពីរះនេះទៅអង្គចៅក្រមទាំង5រូបរបស់សហព័ន្ធដែលលោកនឹងសម្រេចថាពិន្ទុទាំង5អង្គចៅក្រមចាំមើលអ្នកណានាំមុខជាឯកច្ឆានឬក៏ឈ្នះដោយពិន្ទុ3-0ឬក៏ 5-0 ឬក៏ 1-4 ឬក៏ 2-3 ឬក៏ប្រមាណតលប្រមាណយើងមិនទាន់ហ៊ាននិយាយទេប្រតុកឲ្យគណៈកម្មការរៀបចំពិន្ទុសិនយើងអរគុណម្ចាស់ឧបត្ថម្ភរបស់យើងគឺគ្រឿងយន្តកសិកម្មគូបូតាដែលបានឧបត្ថម្ភនិងឲ្យកម្លាំងចិត្តបង្កើតកម្មវិធីនេះរហូតឈានចូលដល់វគ្គពាក់កណ្ដាលបៃប្រវាងអ្នកបដាល់ Longchen ហើយនិង Competition អ្នកបរិរមទស្សនិកជនជាទីមេត្រីបន្តទៀតលទ្ធផលឈានចូលមកដល់ដៃខ្ញុំបាទជាអ្នកអត្ថាធិប្បាយហើយប្រិយខ្ញុំបាទជម្រាបជូនថាបើសិនជាអង្គចៅក្រមមាន5រូបមាននួនភិរមមានលោកម៉ាក់សកនបាទលោកធុនសភាមានលោកវ៉ែនសផលបាទ5នាក់5រូបបាទលទ្ធផលនេះក៏មកដៃខ្ញុំ5ដែរបាទឥឡូវនេះក៏បាក់ខាតពេលយើងនឹងប្រកាសយកតែម្ដងបាទលោកស្ដាប់ទាំងអស់គ្នាបងប្អូនណាអង្គចៅក្រមទី1លោកម៉ាក់សខនអាចពិន្ទុទៅលើឡុងចិនកម្ពុជាបង្គោលក្រហម98បង្គោលខៀវខំពីចិត្តថៃ96បាទដូច្នេះក្រហមនាំមុខ1តលឹងសូណាបងប្អូនណាបាទ98 96បាទចៅក្រមទី2លោកវ៉ែនសផលអាយពិន្ទុទៅលើឡុងចិនក្រហមកម្ពុជា99ខំពីចិត្តថៃ95បាទ2-0ចៃ
ើយក្រុមទី3នួនភិរមឲ្យបង្គោលក្រហមកម្ពុជា99ខៀវ95ចាដូចនេះជ័យជំនះបានទៅកីឡាករឡុងចិនបង្គោលក្រហម